រាងកាយល្អស្រស់ថ្លាបានមកពីអ្វីដែលអ្នកពិសាទឹកសណ្តែកធម្មជាតិ Aerogol ជម្រើសកាន់តែប្រសើរ Aerogol ល្អសម្រាប់រាងកាយអ្នកកាហ្វេ Goros មានរសជាតិកាហ្វេក្រាស់ក្លិនឈ្ងុយជក់ចិត្តរសជាតិឆ្ងាញ់ផលិតផលពីប្រទេសសិង្ហបុរី Island ប្រភពទឹករ៉ែធម្មជាតិដ៏អស្ចារ្យ pH 8.2 ល្អបំផុតសម្រាប់លោកអ្នកចាស្វាគមន៍បលមកកាន់កម្មវិធី Aerogol Family Challenge ចាបរិយាកាសនៅក្នុងពេលនេះក្នុងស្ទូឌីយោបន្ទប់រៀនជាឥឡូវចាប់ផ្ដើមក្តៅអូខេអ្វីដែលយើងមិនអាចបំភ្លេចបានពីអ្នកឧបត្ថម្ភនៃកម្មវិធីរបស់យើងពី Aerogol ទឹកសណ្ដែកធម្មជាតិ Aerogol ល្អសម្រាប់រាងកាយអ្នកឥឡូវនេះយើងចូលដល់ការលេងហ្គេមទី3របស់យើងវិញម្ដងសូមក្រុមទាំងពីរទទួលទស្សនាលក្ខន្តិកៈឲ្យបានច្បាស់ជាមុនសិនហ្គេមត្រង់គ្រាប់ពីប៉ុងពីអាងទឹងបេក្ខជនទាំងពីរក្រុមត្រូវលេងដំណើរគ្នាក្នុងវិញ្ញាសានេះបេក្ខជនតម្រូវខំស្លាប់ព្រាស្រង់យកគ្រាប់ពីប៉ុងចេញពីក្នុងអាងយកតរៈនៅទីតាំងម្ខាងទៀតលក្ខខណ្ឌបេក្ខជនមិនអនុញ្ញាតឲ្យប្រាដៃជាជំនួយក្នុងការត្រង់យកគ្រាប់ពីប៉ុងនោះទេបេក្ខជនត្រូវខំយកពណ៌ពីប៉ុងតាមដែលកម្មវិធីបានកំណត់ជូនក្នុងរយៈពេល2នាទីបេក្ខជនណាដែលអាចត្រង់យកគ្រាប់ពីប៉ុងបានច្រើនជាងនោះចាត់ទុកជាអ្នកឈ្នះអ្នកទាំងអស់គ្នាបានឃើញអំពីលក្ខន្តិកៈនៃការលេងហ្គេមទី3របស់យើងហើយនេះគឺជាឱកាសសម្រាប់ក្រុមប៉ោសចាសូមអញ្ជើញអូឈ្នះមិនបញ្ហាមិនជារបីអឺបានន័យថាក្រុមប៉ោសមេក្រុមប្រកួតហើយកូនក្រុមប្រកួតហើយនៅសល់កូនក្រុមមួយទៀតតែអស់ពីតែទៅដល់ដឹងតែមួយនេះគឺជាសសរក្រុមឥឡូវនេះខ្លាញ់សសរក្រុមហើយបាទឈប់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 សសរមែនហេតើណាខ្ញុំចង់មើលសសរនេះវារឹងមកអត់ចាឥឡូវយើងថានៅសល់ចេតាមួយទៀតទេដែលជាតំណាងឲ្យក្រុមប៉ោសនៅក្នុងហ្គេមទី3សសរសតដល់ក្រុមប៉ោសតើអាចអាចរកក្រុមជំនួយបានទៅយើងភ្នឹកខាងណាយើងវេវាយកខាងហ្នឹងណាភ្នឹកកាន់នេះមាត់នៅខាងណាអូខេនេះព្រោះក្រុមជំនួយខ្លះទៅគេបានលេងទេហ៎តោះត្រៀម5 4 3ណៅឯណា2អូខេ1
បាទវិសានេះគឺទាំងក្រុមអៅក្រហមទាំងក្រុមអៅសគឺគេប្រជែងគ្នាលេងតែម្ដងគឺវិញ្ញាសាចិញ្ចូនក្របបាល់បើសិនជាយកដៃទៅចិញ្ចូនប្រហែលជាមិនមែនជារឿងពិបាកទេក៏ប៉ុន្តែនេះវាសព្រាហើយជោគដើម្បីដាក់ក្របបាល់លើសព្រារួចយកដាក់ក្នុងកែវអញ្ចឹងវាគឺជារឿងដែលមិនងាយស្រួលទេគណៈដែលក្រុមអៅក្រហមនិងក្រុមអៅសគឺធ្វើបានយ៉ាងល្អឥឡូវនេះយើងមើលឃើញក្រុមអៅក្រហមត្រូវការអ្នកជំនួយហើយក្រុមអៅសមិនអ្នកជំនួយទេកញ្ញាហងសជាតាអាចធ្វើបានយ៉ាងល្អតែលទ្ធផលយ៉ាងណានោះគឺយើងនៅមិនទាន់ដឹងឡើយទេលុះត្រាតែក្រុមទាំងពីរបញ្ចប់ការប្រកួតនៅវគ្គនេះសិនទើបអាចរាប់គ្រាប់បាល់ថាអ្នកណាគេជាអ្នកឈ្នះនៅក្នុងកម្មវិធីមួយនេះការសរុបពិន្ទុទាំងអស់អត់ទៅអត់ទៅអត់ចង់មើលអត់ចង់មើលខាងឯចិត្តាមហាណៃអូនបានឈ្នះ2ដងក្រុមបោះសោគឺធ្វើបានពី4 6 8 10 12 12អត់ទេចា12ចា12បន្តមកយើងក្រុមបោះសោ2 4 6 8 9ចាគឺបានចំនួន9ដូច្នេះចាក្រុមពណ៌ក្រហមធ្វើបានចំនួន9គ្រាប់ពេញប៉ុងអូខេអបអរសាទរក្រុមបោះសោ50ពិន្ទុយើងមានពិន្ទុណាយើងមាន50 000ណា50 000ណា50 000ណាកម្មវិធីនេះដឹងអត់កម្មវិធីនេះដឹងអត់ cancel cancel ចាល់ cancel cancel អូខេយើងចង់ដឹងហ្គេមទី4ថាតើក្រុមបោះសដណ្ដើមជោគជ័យបានដែរឬទេគឺជាការប្រកួតប្រជែងជាគូវិញម្ដងជួបគ្នានៅក្នុងវគ្គក្រោយអញ្ញាសម្រាប់មួយ lesson